សិក្ខាសាលាស្តីពីភាពអ្នកដឹកនាំនិងការនិយាយជាសាធារណៈសាស្ត្រាចារ្យឧទ្ទេសនាមអង្គការបណ្ឌិតជាចម្រើន Today ISP Get Connected អង្គការបណ្ឌិតជាចម្រើនប្រធានអង្គការថែរក្សាបរិស្ថាននិងកសិកម្មសិក្សានៅថ្ងៃសៅរ៍ទី30ខែមេសាឆ្នាំ2022វេលាម៉ោង 8:30 នាទីព្រឹកដល់ម៉ោង 5:30 នាទីល្ងាចថ្លៃសិក្សាបង់$99ចោះឈ្មោះមុនថ្ងៃទី26ខែមេសាឆ្នាំ2022បង់$199ចោះឈ្មោះក្រោយថ្ងៃទី26ខែមេសាឆ្នាំ2022ជូនអាហារថ្ងៃត្រង់អាហារសម្រន់និងឯកសារសិក្សាបង់ថ្លៃសិក្សាតាមរយៈ ABA 788 722 788ទីតាំងនៅរាជធានីភ្នំពេញបញ្ជាក់ក្រោយចោះឈ្មោះឬទំនាក់ទំនងព័ត៌មានបន្ថែម015 999 666 Telegram 078 999 666ប្រធានបទសិក្សា1បុគ្គលិកលក្ខណៈ2ការយល់ដឹងអំពីខ្លួនឯង3ការទំនាក់ទំនង4ប្រតិភូកម្ម5ភាពរហ័សរហួននិងសម្របខ្លួន6បណ្ដោះប្រាជ្ញា7ការផ្លាស់ប្ដូរបែបផែន8ការនិយាយជាសាធារណៈនិស្សិតចាស់បង់តែ$79 Slack Grand View ជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក